ខ្ញុំឃើញប្តីគេអ្នកនោះល្អណាស់បងគេមិនផឹកដូចបងឯងទេគេមិនលោឡាគេមិនខូចគេមិនក្រលហាមដូចបងឯងទេខ្ញុំចង់បានប្តីណាចង់បានបងឯងហ្នឹងដូចអាប្តីគេនោះដឹងគេតបថាម៉េចទេចឹងលែងអញទៅយកវាទៅហេឃើញទេញោមញោមអញវាមិនល្អទេចាអញមិននិយាយថាបងដល់តបប្រពន្ធអញអញវាអញ្ចឹងអញ្ចឹងលែងអញទៅយកវាទៅអត់មកអត់មកវិបនទាស់គ្នាមួយសាទៀតទៅហើយមិនអង្គុយសំណោះចង់បានដូចគេវាមិនបានអញ្ចឹងអាត្មាថាហើយថាសង្សារវដ្តនេះគឺអយុត្តិធម៌ណាស់មែនទេញោមមែនមែនចង់បានមួយទៀតចង់ឲ្យគ្រួសារហ្នឹងវាមានទៅសួរគេនោះឃើញគេរកស៊ីបើកកន្លែងវេលុយវិញអ៊ីម៉ានីទ្រូម៉ានីខ្ញុំពេលទៅវេលុយម្ដងម្ដងពេលទៅដកលុយម្ដងម្ដងឃើញគេចំណូលចូលឈឹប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 ចង់រកស៊ីអាហ្នឹងដែរទៅសួរនាំគេមើលបើកអាហ្នឹងគេរកស៊ីអាម៉េចចំណូលអាម៉េចអីអាម៉េចចេះទាំងអស់ស្រាប់តែមកបើកខ្លួនឯងតែ3ខែជពាក់គេថែមទៀតឃើញទេញោមចង់បានមានដែរហេតុអីវាមិនបានអយុត្តិធម៌ណាស់មែនទេញោមណោះមួយទៀតចង់ស្អាតណែអាចង់ស្អាតហ្នឹងពិបាកចិត្តមែនតើហ្មងខំទៅស៊ីការគេទៅមើលអាគេស្អាតស្អាតហ្នឹងមើលចុះមើលឡើងមើលម៉ូតសម្លៀកបំពាក់គេស្លៀកពាក់អូចុះស្អាតម៉េះបងស្រីហ្នឹងណស្អាតណាអូគេពាក់កវលអញ្ចឹងស្អាតណាខ្សែកអញ្ចឹងសមណាអូមើលម៉ូតសក់គេអញ្ចឹងអូចុះស្អាតស្អាតម៉េះខ្លាចវាភ្លេចលួចថតមកប៉ុសមកឲ្យគេដឹងលួចថតទុកទុកធ្វើតាមឲ្យវាស្អាតអញ្ចឹងឃើញទេថតបាច់បើអញ្ចឹងសុំ selfie មួយមកមកសុំសុំមួយសុំមួយបាច់អញ្ចឹងនេះថតទេញាតិញោមតែឃើញទេមួយបាច់ទុកក្រែងមើលម៉ូតដើម្បីទៅធ្វើតាមគេវាស្អាតដល់ឯងកាត់អានឹងដាក់កវលអញ្ចឹងដាក់សក់អញ្ចឹងអត់ស្អាតមុខដូចព្រាយគេដើរជួបចេះប្រើស្មាព្រាយណែអញ្ចឹងហើយវាខុសគ្នាណាញោមចង់បានបែរវាមិនបានស្រាប់ដល់តែអត់ចង់បានណែញោមអត់ចង់បានទេណាដោយអារឿងឈឺឈឺចកេះឈឺជង្គង់រាកអាលៀកកាពះអាលៀកពោះវៀនអត់ដែលមកប្រាថ្នាតែថ្ងៃណាមួយអញចង់ឈឺគេម្ដងមើលមើលញោមណាចង់ឈឺលើកដៃមកមានទេគិតថ្ងៃណាមួយឈឺដូចលោកជួនកកដាម្ដងមើលបែបគេដេកក្រែស្រួលឈឺចកេះហ្នឹងអើមានសម័យចង់បានទេអត់ទេចិត្តចង់ឈឺអាក្បាលជង្គង់ហ្នឹងទេអត់ទេចិត្តចង់អាលៀកកាពះទេអត់ទេចង់ឈឺក្បាលទេអត់ទេមិនចង់បែរជាបានថ្ងៃណាមួយស្រាប់តែឈឺចុកមកចុកចំងាប់ហើយដល់ពេលអាចុកពងប្រកាច់ហ្នឹងពងចុកហ្នឹងគេទៅសួរចុះមានប្រាថ្នាចុកហ្នឹងទេកាលមុនហ្នឹងមានចង់បានអាចុកហ្នឹងហ៎ហើយយើងឆ្លើយប្រាប់គេបើអញចង់បានអញប្រកាច់ហ្មងអញមកញឹមដល់ញោមណោះថាណោះនេះនេះអត់កណាណោះញោមទាំងអស់គ្នាណោះហ្នឹងហើយអញ្ចឹងអត់ចង់បានបែរជាបានអយុត្តិធម៌ណាស់ណាញោមចង់បានអាប្តីប្រពន្ធមិននៅជាមួយគ្នារហូតខំជែករបូតខំពោតរបេះខ្មោចទាល់តំហេះធ្វើមិនត្រូវចង់បានអញ្ចឹងបានតកូនពីរលែងគ្នាបានហ្នឹងអាការលែងគ្នាដល់ខ្សោយហើយកាលពីការអាចារ្យឲ្យពរថាឲ្យចាស់ក្រឹកចាស់ក្រែងហ្មងទៅស្រឡាញ់គ្នាឲ្យចាស់ក្រឹកចាស់ក្រែងទៅនេះគេមើលមុខប្តីគេអាប្តីមើលមកប្រពន្ធចាស់យើងសាធុកូនតែពីរឃើញក្រក់ទាំងអស់ហើយចាំមើលអាលែងគ្នាហ្នឹងមិនដែលមើលគ្នាឯងអាល្អទេញោមចំណាំមើលចុះអាប្តីលែងប្រពន្ធហែកគេប្រពន្ធអាប្រពន្ធលែងប្តីហែកគេប្តីញោមមែនទេញោមជឿអត់អាត្មាមិនដែលបានការម្ដងទេកំឡោះរហូតនេះ13ឆ្នាំឥឡូវ33កំឡោះរហូតមិនដែលការទេប៉ុន្តែអាត្មាជឿអ្នកការឲ្យតែលែងគ្នាហ្នឹងមិនដែលនិយាយពីគ្នាល្អទេមែនទេញោមមែនមែនអត់ចឹងអាហ្នឹងយើងអត់ចង់បានបែរជាបានអយុត្តិធម៌ណាញោមណោះណាញោមណោះស្រាប់តែដល់ពេលយើងអត់ចង់បានភ្លើងឆេះផ្ទះស្រាប់តែថ្ងៃណាមួយស្រាប់ភ្លើងឆេះផ្ទះហ្មងញោមហើយសួរដែរមើលបងបងឯងកាលមុនមានប្រាថ្នាឲ្យភ្លើងឆេះផ្ទះផ្ទះបាញ់ភូមិអីទេ